ច្បាប់សូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពបាទបាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាព្រឹកនេះក្រសួងសុខាភិបាលប្រកាសផ្លូវការមានក្មេងប្រុសស្រី6នាក់រកឃើញឆ្លង COVID-19បាទនៅព្រឹកថ្ងៃទី21ខែមីនាឆ្នាំ2021នេះក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានពីការរកឃើញអ្នកឆ្លង COVID-19 ថ្មីចំនួន58នាក់បាទក្នុងនោះករណីសហគមន៍នៃព្រឹត្តិការណ៍20កុម្ភៈចំនួន57នាក់និងមួយករណីទៀតគឺជាករណីនាំចូលគណៈមានអ្នកជាសះស្បើយចំនួន15នាក់និងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យក្រសួងសុខាភិបាលបានបញ្ជាក់ថាអ្នកឆ្លង COVID-19 ទាំង58អ្នកនោះរួមមានម្នាក់ជាស្ត្រីជនជាតិចិនដែលបានធ្វើដំណើរមកពីប្រទេសចិនមកដល់កម្ពុជានៅថ្ងៃទី19មីនាឆ្នាំ2021និង57អ្នកទៀតជាករណីឆ្លងក្នុងសហគមន៍រួចមានជនជាតិចិនចំនួន17អ្នកនិងជនជាតិខ្មែរ40អ្នករកឃើញនៅរាជធានីភ្នំពេញខេត្តកណ្ដាលខេត្តព្រះសីហនុនិងខេត្តសៀមរាបមកក្នុងចំណោមអ្នកជំងឺទាំង58អ្នកនោះមានក្មេងមួយចំនួន6អ្នកដែលបានឆ្លង COVID-19 នៅព្រឹកនេះទី1កុមារជនជាតិខ្មែរអាយុ8ឆ្នាំមានអាសយដ្ឋាននៅសង្កាត់ក្រាំងធ្នង់ខណ្ឌសែនសុខភ្នំពេញទី2កុមារីជនជាតិខ្មែរអាយុ7ឆ្នាំមានអាសយដ្ឋានស្នាក់នៅសង្កាត់ចាក់អង្រែខណ្ឌមានជ័យភ្នំពេញទី3កុមារីជនជាតិខ្មែរអាយុ2ឆ្នាំមានអាសយដ្ឋានស្នាក់នៅសង្កាត់ចាក់អង្រែខណ្ឌមានជ័យភ្នំពេញទី4កុមារីជនជាតិខ្មែរអាយុ9ឆ្នាំមានអាសយដ្ឋានស្នាក់នៅភូមិដំណាក់ធំសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញទី5កុមារាជនជាតិខ្មែរអាយុ2ឆ្នាំមានអាសយដ្ឋានស្នាក់នៅភូមិដំណាក់ធំសង្កាត់ស្ទឹងមានជ័យ2ក្រុងភ្នំពេញទី6កុមារាជនជាតិខ្មែរអាយុ10ឆ្នាំមានអាសយដ្ឋានស្នាក់នៅភូមិដំណាក់ធំសង្កាត់ព្រែកទំពឹសភ្នំពេញបាទអញ្ចឹងក្នុងចំណោមបាទ58អ្នកហ្នឹងបាទគឺមានក្មេងបាទចំនួន6អ្នកបាទដែលបានឆ្លងនៅជំងឺ COVID-19 នេះបាទចំណែកឯអ្នកជាសះស្បើយបាទទាំង15អ្នកនោះគឺសុទ្ធតែឆ្លងសហគមន៍ព្រឹត្តិការណ៍20កុម្ភៈបាទដោយក្នុងនោះរួមមានជនជាតិចិន12អ្នកជនជាតិវៀតណាម2អ្នកនិងជនជាតិខ្មែរម្នាក់បាទដោយទទួលបានលទ្ធផលតេស្តវិជ្ជមាន2លើកបាទនឹងត្រូវបានអនុញ្ញាតឲ្យបាទចេញពីមន្ទីរពេទ្យបាទបាទកិត្តិកម្មម៉ោង 7:00 នាទីព្រឹកថ្ងៃទី21ខែមីនាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លង COVID-19 សរុបទាំងអស់គឺ1690នាក់បាទក្នុងនោះអ្នកដែលបានជាសះស្បើយគឺ950នាក់អ្នកកំពុងសម្រាកព្យាបាលជំងឺចំនួន535នាក់បាទស្លាប់ចំនួន3នាក់និង2នាក់ទៀតបាទគឺស្លាប់ដោយសារថ្នាំញៀនឬធ្ងន់ធ្ងរនឹងស្ទះសរសៃឈាមបេះដូងកន្លងពេលកំពុងទទួលការព្យាបាលជំងឺ COVID-19 បាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ក៏សូមមេត្តាជួយចុច Like Share ចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា